បាទបងប្អូនជំរាបសួរអានេះប្រភេទជីគោកបាទយើងអាចហៅម្ដងមួយយ៉ាងទៀតជីកំប៉ុស្តបាទសំគ្រឿងរួចជាស្រេចឲ្យបន្ទុំបរយៈពេលយូរបាទតម្រាំបានចេញជាបែបនេះយកទៅប្រើតែម្ដងនេះមិនអត់មានលាយដីទេបាទសុទ្ធតែម្ដងគឺសាច់ជីសុទ្ធតែម្ដងមួយតោនតែ140ដុល្លារបាទយកច្រើនចុះបានខ្លះទៀតធ្វើឲ្យកូនខ្មែរហើយកសិករក៏ជាកសិករខ្មែរយ៉ាងដែរនេះឃើញទេបាទដើម្បីគាត់មានការងារធ្វើកុំឲ្យចំណាកស្រុកទៅស្រុកគេបាទយើងធ្វើសិប្បកម្មតិចតួចណានៅក្នុងស្រុកយើងមកណាដោយសារតែកាកសំណល់ស្រុកយើងមានបាទយើងឆ្នៃដោយសារតែយើងចេះបច្ចេកទេសរឿងកសិកម្មដោយសារយើងបានចូលសាលាត្រឹមត្រូវយើងរៀនយើងស្គាល់ពីធាតុសកម្មរបស់រុក្ខជាតិដែលវាត្រូវស៊ីជាអាហារហ្នឹងហើយរុក្ខសារធាតុអីដែលអាហារចាំបាច់ត្រូវការហ្នឹងហើយហើយឆ្លងកាត់ធ្វើមានបទពិសោធន៍យូរមកហើយលទ្ធផលឃើញថាល្អគាត់យកទៅប្រើហើយប្រើទៀតហើយគុណភាពល្អបានយូរបងប្អូនមិនដូចគីមីប្រើតែមួយអាទិត្យឬមួយខែអស់គុណភាពទេសម្រាប់កប៉ុសប្រើបានយូរណាស់កន្លះឆ្នាំអីមិនតាន់អស់ជីជាតិផងបាទតែខ្ញុំណែនាំឲ្យគាត់ប្រើតែ3ខែដាក់ម្ដងសម្រាប់ដំណាំទុរេនណាបងប្អូនបាទ3ខែដាក់3ខែដាក់ដឹងទៅពីល្អដំណាំបងប្អូនមើលតាដំណាំក្បែរក្បែរកន្លែងខ្ញុំផលិតទៅគឺស្រស់ស្រាយល្អហើយបាទហ្នឹងហើយធ្វើបន្តវិលបន្ទុំទាំងដល់ពេលបានច្រកបានកើបានបាទហើយក្នុងនឹងខ្ញុំផ្សំច្រើនណាបាទផ្សំច្រើនពីសារធាតុដែលជាអាហាររបស់រុក្ខជាតិបាទមានទាំងអាមីណូមានទាំងកាល់ស្យូមមានទាំង NPK មានបាក់តេរីល្អបាទហើយមានមីក្រូធាតុតូចៗជាច្រើនទៀតហើយនោះតម្រុកស្កររងូក៏ខ្ញុំមានបោះដុំដែរបាទស្កររងូណាហ្នឹងហើយនេះស្កររងូច្រើនតោនបងប្អូនត្រូវការខ្ញុំអាចច្រករៀបចំទុកដាក់បានបាទបងប្អូនមើលណាមើលមើលត្រេនរបស់ខ្ញុំបងប្អូនល្អអត់វាចង់ធំជាងបាតដៃខ្ញុំទៀតណាបាទហើយស្លឹកឡើងខ្មៅក្រឹបបងប្អូនបាទនឹងមិនដែលនឹងស្រោចទឹកអីផងហិតតែក្លិនជីផងបាទខ្មៅមានពលឺបាទស្វាយអត់មានស្វាយបញ្ចេញអីទេស្វាយធម្មជាតិបាទកំពុងតែផ្កាហើយតិចទៀតហ្នឹងល្អមិនទេផ្លែច្រើនណាអត់ទេនៅបោះបោះទៅដបូលនៅល្អពេកបងប្អូនមើលចេកអីនេះចេកចេកទឿវាល្អពេកវាលែងទឿណាវាទៅចេកធំបាទដើមឡើងកំប់កំប់បាទហើយមួយផ្លែមួយផ្លែនេះណាហ្នឹងអតិពលជីបាទហ្នឹងហើយនេះជីដែលស្ករល្ងដែលខ្ញុំច្រកទុកបាទត្រៀមឲ្យមួយស្អែកគេមកយកហ្នឹងហើយត្រូវការអីបងប្អូនប្រាប់ទៅហ្នឹងហើយ097លេខ7 974 946ខ្ញុំបានអ្នកផលិតផ្ទាល់ជីកប៉ុសនេះគេហៅកប៉ុស MO គឺឈ្មោះខ្ញុំម៉ារ៉ាខ្ញុំឈ្មោះពេញគឺណៃម៉ារ៉ាបាទ